សួស្តីប្រិយមិត្តទាំងអស់គ្នាក៏ដូចជាអឺបងដែលគាត់កំងឲ្យខ្ញុំរៀបដុំឆក់កដោណាដុំឆក់កដោនៅវាសែបងប្អូនដែលធ្វើចការធ្វើសែមានកដោស៊ីច្រើនអញ្ចឹងណាស៊ីស្រូវស៊ីអីអញ្ចឹងអញ្ចឹងយើងអាចវិធីសាស្ត្រយើងការពារកម្ចាត់សត្វចង្រៃអស់នោះបានយើងអាចប្រើប្រាស់ដុំឆក់នេះណាដុំឆក់កដោហ្នឹងគឺយើងនេះនេះគាត់កំងណាគាត់នៅខាងវត្តនរោតខាងគៀនស្វាយណាគាត់កំងខ្ញុំដូចជាមួយអាទិត្យជាងហើយតែសារខ្ញុំរវល់ច្រើនការងារច្រើនការងារក្រុមហ៊ុនផងខ្ញុំនេះផងចឹងណាតែអញ្ចឹងអត់បានសូវមានពេលដើម្បីតឡើងជូនគាត់ឥឡូវតឡើងរួចហើយហើយស្អែកហ្នឹងគឺខ្ចប់វិចផ្ញើជូនគាត់ហើយណាអញ្ចឹងដុំអឺឆក់កដោរបស់ខ្ញុំហ្នឹងគឺយើងអាចរត់បានអឺឆក់បានជុំវិញ100ម៉ែត្រអញ្ចឹងណារាយលួសយើងរាយលួសតាមអឺខ្សែយើងតាមអីយើងហ្នឹងដើម្បីឆក់កដោវាចូលទៅវាឆក់ងាប់ហ្មងណាអញ្ចឹងដុំខ្ញុំហ្នឹងគឺកម្លាំងរបស់វាហ្នឹងវាគិតជាវ៉លវិញវាជុំវិញអឺ5 600វ៉លដែរកម្លាំងឆក់ណាហ្នឹងហើយហើយអានេះខ្ញុំ design ធុងអីសបកឲ្យខ្លួនឯងទេគឺនេះប្រើញោមសុតហ្មងគឺញោមកម្រាស់3លីដើម្បីសូបយកកម្ដៅណាហើយក្របអឺ resistance នេះសំទោស transistor នេះចំនួន10គ្រាប់ណាហ្នឹងហើយហើយនឹងមានដុំនេះ3អំពែណាដុំ E 3អំពែហ្នឹងហើយហើយខ្ញុំមានកង្ហាបើពាក់កង្ហាដើម្បីជំនួយពេលយើងបើកចោលទៅធម្មតាយើងបើកចោលច្រើនម៉ោងណាហើយដុំខ្ញុំនេះវាបើសិនជាបងប្អូនប្រើអាគុយ40អំពែយើងអាចរត់បានចន្លោះអឺអឺចន្លោះពី8ម៉ោងដែរ7ទៅ8ម៉ោងបងប្អូនណាព្រោះ40អំពែពេញពែគុយពេញពែតែម្ដងណាហើយការតឡើងវាអត់មានអីពិបាកទេគ្រាន់តែនេះសម្រាប់ connect ទៅលួសណាបងប្អូនដាក់បាក់ដូចនេះសម្គាល់យើងអាចរីលួសទៅ2ជាន់ឬ3ជាន់ទៅកុំឲ្យតែលួសប៉ះគ្នាណារីទៅចន្លោះវាផាជុំវិញប៉ណ្នេះមកលួសមកលួសមកលួសជុំវិញ5 cm ឬក៏4 cm ទៅធ្វើកដោលូនចូលទៅវាឆក់ហ្មងប៉ះលួសហ្នឹងហ្នឹងហើយហើយខ្ញុំមានដាក់ភ្លើងនេះ LED ទូចនេះដើម្បីសម្គាល់កាលណាដែលមានកដោឆក់ឬក៏អីវាលោតភ្លើងបៃតងនេះណាផ្លឹបផ្លឹបចឹងឬក៏ភ្លើងជាប់ចឹងណាបើឆ្លងលួសឡងអីគឺភ្លឺជាប់តែម្ដងចាអញ្ចឹងបងណៃក៏កំងក៏នេះខ្ញុំដូចជាបញ្យល់បន្ថែមចឹងណាបងហ្នឹងហើយហើយអឺនិយាយរួមទៅខ្ញុំដាក់វគ្គនេះវគ្គអីហាប់អអលើកឡើងតែបងធ្លាក់ទឹកតែម្ដងអាហ្នឹងជ្រលក់ទឹកកុំឲ្យត្រូវទឹកវាអាចនឹងជាចូលណាហ្នឹងហើយខ្ញុំនឹងតេស្តជូនបងប្អូនបងបងទស្សនាណាអញ្ចឹងនេះអំពូកម្លាំង220 220ស្មើនឹងអឺ220 50វ៉ាត់ណានេះណាអញ្ចឹងខ្ញុំនឹងតេស្តអំពូហ្នឹងដើម្បីជូនបងប្អូនទស្សនាអញ្ចឹងដូចហ្នឹងអំពូដូចជាសត្វកណ្ដុរអញ្ចឹងណាមានន័យថាវាកាលណាដែលពូហ្នឹងវាភ្លើងវាខ្លាំងអញ្ចឹងទៅដូចសត្វកណ្ដុរវាមកវាប៉ះអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំអឺតេស្តជូនបងប្អូនអញ្ចឹងខ្ញុំប្រើ adapter 12 V ហ្នឹងហើយអានេះតគៀបវានេះតគៀបដើម្បីគៀបអគុយណានេះនេះខ្សែខ្សែ adapter ខ្ញុំដាក់ adapter 12 V តេស្តអញ្ចឹងយើងបូកលេខបូកដកលេខដកទៅណាអូនវាវិញយើងចាប់ចឹងទៅនេះភ្លើងនេះភ្លឺភ្លើងនេះភ្លឺអាហ្នឹងគឺភ្លើងម្នាក់ភ្លើងឆក់ណាយើងប៉ះបានឆក់គ្រោះថ្នាក់ណាបងប្អូនបងប្អូនចង់បញ្ជាក់ហើយសំឡេងវាលឺលឺបែបហ្នឹងនេះបងដូរសូមបងប្អូនប្រយ័ត្នមែនតើណាឆក់អាចគ្រោះថ្នាក់ដល់ជីវិតតែកាលណាយើងចាប់ទៅខ្ញុំដាក់ហៅវាវិល សូបកម្ដៅកុំឲ្យវាដៅដុំដុំនេះហ្នឹងហើយភ្លើងហោះអាភ្លើងបៃតងវាភ្លឺតិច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 នេះពេលឆក់ហ្នឹងហើយរួមនិយាយរួមទៅដុំហ្នឹងកុំឲ្យតែបងប្អូនអឺត្រូវទឹកណាត្រូវទឹកភ្លៀងត្រូវអីហ្នឹងដល់ឆ្លងហើយណាដោយសារវាមានប្រព័ន្ធភ្លើងយើងដល់យើងប្រយ័ត្នចំចំណុចនេះមួយចឹងនេះគឺវាលឺបែបហ្នឹងណាអញ្ចឹងបងម្ចាស់កំងឥឡូវដុំហ្នឹងវាហើយខ្ញុំតេស្តស្រួលបួយណាបងនេះហើយស្រែកមកផ្ញើជូនបងចឹងរាល់អវ៉ាន់បើបងបងប្អូនអឺកំងទៅមានបញ្ហាអាចឆាតមកចូល page ណាបងប្អូនហើយបងប្អូនអាចចាប់អារម្មណ៍ចង់ទិញដើម្បីទៅដាក់ស្រែហ្នឹងកំងមកចង់បានធំជាងនឹងទៀតក៏បានដែរកម្លាំងបានខ្លាំងជាងនឹងទៀតមានដែរតាមការកំងបងប្អូនទេ។